វិធីរៀនអង់គ្លេសទាំង14ចំណុចដើម្បីឲ្យឆាប់ចេះនិងក្លាយជាសិស្សពូកែឆាប់រហ័សអង់គ្លេសជាភាសាមួយដែលកំពុងពេញនិយមប្រទេសកម្ពុជានិងនៅលើពិភពលោកសម្រាប់អ្នកខ្លះការរៀនភាសាអង់គ្លេសគឺជារឿងងាយស្រួលបំផុតរីឯអ្នកខ្លះវិញគឺជារឿងដែលពិបាកខ្លាំងដោយនេះជាអង្គការលើក្នុងការរៀនភាសាអង់គ្លេសឆាប់ចេះនិងអាចប្រើប្រាស់បានមានដូចខាងក្រោមទី1កត់ត្រាពាក្យថ្មីៗជារៀងរាល់ថ្ងៃពង្រឹងការសរសេរនិងចេះចាំពាក្យនេះជាគន្លឹះសំខាន់ក្នុងការរៀនពាក្យថ្មីៗជាមួយនឹងសៀវភៅឬទូរស័ព្ទដៃនៅគ្រប់ទីកន្លែងទាំងនៅសាលាផ្ទះនិងនៅខាងក្រៅនៅពេលកត់ត្រារួចអ្នកត្រូវនៅពេលទំនេរអ្នកត្រូវហ្វឹកហាត់ការសរសេរនិងទន្ទេញពាក្យទាំងនោះដើម្បីកុំឲ្យភ្លេច2កត់ពាក្យបិទនៅលើវត្ថុនៅផ្ទះវិធីពង្រឹងការសរសេរនិងចេះពាក្យវិធីនេះអាចជួយអ្នកចេះពាក្យអង់គ្លេសយ៉ាងឆាប់រហ័សដោយគ្រាន់តែសរសេរពាក្យនៅលើក្រដាសរួចបិទនៅលើវត្ថុជុំវិញផ្ទះគ្រប់ពេលដែលអ្នកធ្វើអ្វីឬទៅណាមកណាអ្នកតែងតែឃើញពាក្យទាំងនោះគ្រប់ពេលវេលា3អានសៀវភៅនិងកាសែតជាភាសាអង់គ្លេសពង្រឹងការអាននិងចេះពាក្យការអានជាវិធីមួយល្អផងដែរដើម្បីរៀនភាសាអង់គ្លេសឲ្យឆាប់ចេះតែជាដំបូងអ្នកគួរអានសៀវភៅឬកាសែតណាដែលមានពាក្យងាយស្រួលជាដំបូងសិន4មើលទូរទស្សន៍និងភាពយន្តជាភាសាអង់គ្លេសពង្រឹងការស្ដាប់មើលភាពយន្តនិងកម្មវិធីទូរទស្សន៍ណាដែលមានអក្សរនៅខាងក្រោមជា English Subtitle ដើម្បីពង្រឹងការស្ដាប់ដោយគ្រាន់តែអានតាមអក្សរនិងស្ដាប់ការនិយាយរបស់គេ5នៅជុំវិញអ្នកសុទ្ធតែជាជនដើមភាសាអង់គ្លេសពង្រឹងការស្ដាប់និងការនិយាយនៅពេលអ្នកចំណាយពេលវេលានៅខាងក្រៅថ្នាក់ជាមួយមិត្តភ័ក្ដិរបស់អ្នកដែលជាជនជាតិដូចគ្នានោះអ្នកប្រហែលជាបាត់បង់ឱកាសក្នុងអនុវត្តភាសាអង់គ្លេសជាមួយជនជាតិដើមអង់គ្លេសផ្សេងៗទៀតដូចនេះមានន័យថាអ្នកគួររាប់អានមិត្តភ័ក្ដិជាជនជាតិដើមអង់គ្លេសពីព្រោះពួកគេអាចបង្រៀនអ្នកឲ្យនិយាយភាសាអង់គ្លេសដោយមិនមានការអៀនខ្មាស់អ្វីឡើយទៅកាន់ពួកគេ6ជ្រើសរើសពេលវេលាដើម្បីរៀនអង់គ្លេសអ្នកខ្លះថារៀនភាសាអង់គ្លេសឆាប់ចេះនៅពេលល្ងាចអ្នកខ្លះថារៀនភាសាអង់គ្លេសឆាប់ចេះនៅពេលយប់អ្នកខ្លះថារៀនភាសាអង់គ្លេសឆាប់ចេះនៅពេលព្រឹកអ្នកខ្លះថារៀនភាសាអង់គ្លេសចេះបាននៅពេលព្រឹកនិងអ្នកខ្លះថារៀនអង់គ្លេសឆាប់ចេះនៅពេលរសៀលដូចនេះគួរគិតខ្លួនឯងថាតើពេលណាដែលអ្នកគិតថានឹងរៀនភាសាអង់គ្លេសឆាប់ចេះជាងគេ7ស្ដាប់ចម្រៀងជាភាសាអង់គ្លេសពង្រឹងការស្ដាប់បន្ថែមពីការមើលភាពយន្តនិងទូរទស្សន៍ការស្ដាប់ចម្រៀងក៏អាចជួយអ្នកឲ្យ
ចេះភាសាអង់គ្លេសយ៉ាងមានប្រសិទ្ធភាពបានដែរស្ដាប់ចម្រៀងអង់គ្លេសដោយមានអក្សរសម្រាប់មើលបន្ថែមដើម្បីជួយពន្យល់អ្នកឲ្យកាន់តែពូកែស្ដាប់ថែមទៀត8ហាត់និយាយភាសាអង់គ្លេសជាមួយមិត្តភ័ក្តិរបស់អ្នកពង្រឹងការស្ដាប់និងនិយាយក្រៅពីអនុវត្តការនិយាយជាមួយជនជាតិដើមអង់គ្លេសអ្នកក៏មិនភ្លេចដែរក្នុងការអនុវត្តនិយាយអង់គ្លេសជាមួយមិត្តភ័ក្តិរបស់អ្នកនៅទាំងនៅក្នុងថ្នាក់និងនៅក្រៅថ្នាក់ដោយជ្រើសរើសប្រធានបទមួយដែលអាចនិយាយបាននិងងាយស្រួលសម្រាប់អ្នក9ថតសំឡេងនិងមេរៀនទុកពង្រឹងការបញ្ចេញសំឡេងវាជាវិធីសាស្ត្រមួយល្អផងដែរសម្រាប់អ្នករៀនភាសាអង់គ្លេសឲ្យពូកែនៅពេលអ្នកចង់ដឹងពាក្យថ្មីមួយអ្នកត្រូវអានពាក្យនោះរួចថតសំឡេងទុកពីព្រោះនៅពេលក្រោយទៀតអ្នកនឹងអាចភ្លេចនៅពេលភ្លេចការបញ្ចេញសំឡេងនោះអ្នកអាចស្ដាប់ការអានរបស់អ្នកឡើងវិញជាការស្រេច10ស្វែងរកពាក្យថ្មីតាមវចនានុក្រមពង្រឹងការអាននិងចេះពាក្យមិត្តដ៏ល្អបំផុតដែលអ្នកមិនអាចអត់ពីបាននោះគឺវចនានុក្រមតែចូលចងចាំថាវចនានុក្រមមិនមែនសុទ្ធតែត្រឹមត្រូវទាំងអស់នោះតែហើយពាក្យអង់គ្លេសខ្លះក៏មិនទាន់មាននិងបញ្យោបាយរបស់ខ្វាយដែរដូចនេះតម្រូវឲ្យអ្នកចំណាយពេលវេលាច្រើនក្នុងការស្រាវជ្រាវបន្ថែមដើម្បីស្វែងរកពាក្យទាំងនោះ11រៀនពាក្យ English Idiom and Phrasal Verb ពង្រឹងការអាននិងចេះពាក្យវាមិនមែនជារឿងងាយស្រួលទេដែលត្រូវចេះពាក្យទាំងអស់នោះតែសូមចាំថាប្រសិនបើអ្នកចង់ចេះពាក្យអ្វីត្រូវចេះប្រឹងប្រែងស្វែងរកពាក្យទាំងនោះពីព្រោះធ្វើដូចនេះអាចងាយចងចាំលឿនបំផុត12រៀនសរសេរពាក្យនិងប្រយោគរៀងរាល់ថ្ងៃពង្រឹងការសរសេរនិងវេយ្យាករណ៍ការសរសេរគឺជាវិធីល្អបំផុតដើម្បីចងចាំពាក្យនិងត្រឹមត្រូវតាមវចនានុក្រមតាមវេយ្យាករណ៍អង់គ្លេសមិនថាអ្នកសរសេរប្រយោគវែងឬខ្លីក៏ដោយត្រូវគិតថាត្រឹមត្រូវតាមវេយ្យាករណ៍ប្រសិនបើមិនដឹងថ្នាក់នៃពាក្យអ្នកអាចពិនិត្យមើលវចនានុក្រមឡើងវិញ13ប្រាប់គ្រូបង្រៀនពីអ្វីដែលអ្នកចង់រៀនមិនថាអ្នករៀននៅសាលារដ្ឋឬឯកជនអ្នកប្រហែលជាមិនទទួលបានមេរៀននិងអ្វីដែលអ្នកចង់រៀននោះទេហើយគ្រូរបស់អ្នកក៏ពិបាកដឹងពីអ្វីដែលអ្នកចង់រៀននោះដែរលុះត្រាតែអ្នកប្រាប់ពួកគាត់ដូចនេះចូលបង្ហាញពីអ្វីដែលអ្នកចង់ឲ្យគាត់បង្រៀននិងធ្វើការឆ្លោះបញ្ចាំងថាតើអ្វីដែលគ្រូបង្រៀនគ្រប់គ្រាន់ហើយឬនៅប្រសិនមិនទាន់គ្រប់គ្រាន់ព្យាយាមបង្ហាញពីតម្រូវការរបស់អ្នកទៅកាន់គ្រូរបស់អ្នកវិញ14ចងចាំនៅកំហុសរបស់អ្នកពង្រឹងវេយ្យាករណ៍និងចេះពាក្យថ្មីនៅពេលអ្នកប្រើប្រាស់ខុសវេយ្យាករណ៍នៅក្នុងប្រយោគកុំព្យាយាមបដិសេធវាឲ្យសោះ
រហូតដល់គ្រូរបស់អ្នកកែនៅកំហុសនោះហើយត្រូវកត់ចំណាំនិងចងចាំទុកកុំឲ្យកើតឡើងម្ដងទៀតបាទចឹងសូមអរគុណចំពោះដែន sharing ដែលបានសរសេរអត្ថបទនេះឡើងហើយដើម្បីរៀនភាសាអង់គ្លេសបន្ថែមគឺខ្ញុំនឹងដាក់ link នៅខាងក្រោមដែលជាការបង្រៀនរបស់គ្រូអាមេរិកាំងបាទសូមអរគុណThank you.